សម្រាប់រុកខ្ចលនេះក្នុងក្បួនតម្រាឱសថបុរាណខ្មែរយើងគឺយើងអាចផ្សំរុកជាតិជាឱសថតាមមួយវិធីទៀតគឺយើងប្រើប្រទាលលំពាន់ដីភ្លៃឈើអែមឈើភ្លើងខ្ញីភ្លើងឬស្វាតយកទៅសូនជាមួយនឹងទឹកឃ្មុំអញ្ចឹងយើងអាចហាន់ឬក៏អាចបុកឲ្យម៉ត់សូនជាមួយនឹងទឹកឃ្មុំហាលថ្ងៃឲ្យស្ងួតប៉ុន្តែដៃក៏ដោយសូនប៉ុនកូនដៃក៏ដោយមួយថ្ងៃហូបពីរគ្រាប់ក្រោយបាយនេះសម្រាប់រុកខ្ចល